យុទ្ធសាស្ត្រផ្ដួលគូប្រកួត3របស់មេ Facebook ដែលធ្វើឲ្យលោកជាប់តំណែងជាមហាសេដ្ឋីលេខ3ក្នុងលោកនៅក្នុងការរកស៊ីយុទ្ធសាស្ត្រផ្សេងៗគ្នាជាច្រើនដើម្បីធ្វើឲ្យខ្លួនឯងក្លាយជាអ្នកដឹកនាំនៅក្នុងទីផ្សារអាចមានអតិថិជនច្រើននិងមានប្រាក់ចំណូលខ្ពស់ជាអតិបរមាជាក់ស្ដែងបើតាមការនិយាយរបស់លោក Mark លោកជាមេដឹកនាំដ៏មានឥទ្ធិពលមួយរូបដែលដឹកនាំអាជីវកម្មដ៏តូចតាចមួយកាលពីឆ្នាំ2004រហូតវិវត្តខ្លួនក្លាយទៅជាបណ្ដាញសង្គមយកដល់3ល្បាញជំនាញពិភពលោករហូតដល់ធ្វើឲ្យលោកជាប់ឈ្មោះជាមហាសេដ្ឋីវ័យក្មេងលំដាប់ទី3ជាមួយទៅនឹងទ្រព្យសម្បត្តិសរុប 96.9 លានដុល្លារដំណើរជោគជ័យរបស់លោក Facebook វាជារឿងនិទានដ៏ជក់ចិត្តមួយប៉ុន្តែវាមិនមែនកាត់ឡើងដោយចៃដន្យនោះទេព្រោះទម្រាំទទួលបានភាពជោគជ័យយ៉ាងធំធេងបច្ចុប្បន្នគឺមេ Facebook បានប្រើយុទ្ធសាស្ត្រដ៏មានឥទ្ធិពល3ដើម្បីច្បាមយកចំណែកទីផ្សារនិងផ្ដួលគូប្រកួតប្រជែងរបស់ខ្លួនភាគច្រើនឲ្យបាត់រស័តបាត់ទៅទី1ទាញយកនេះជាយុទ្ធសាស្ត្រដែល Facebook តែងតែប្រើប្រាស់ដើម្បីលុបបំបាត់គូប្រកួតប្រជែងដែលអាចនឹងទន្ទ្រានយកទីផ្សារឬការគំរាមកំហែងដល់អាជីវកម្មរបស់ខ្លួននាពេលអនាគតជាក់ស្ដែងសង្គម Facebook ធ្លាប់បានទាញយកតាមបណ្ដាញអ៊ីនធឺណិតក្រោមក្នុងតម្លៃ 1.1 លានដើម្បីបំបត្តិគូប្រកួតប្រជែងដ៏តូចតាចនាំយកនៅបច្ចេកវិទ្យាពិសេសមួយចំនួនមកបំពាក់លើ Facebook ឲ្យកាន់តែមានលក្ខណៈពិសេសឡើងក្រោយទិញ Instagram តម្លៃ 1,000 លានបានតែប៉ុន្មានតម្លៃខ្លួនរបស់បណ្ដាញសង្គមយ៉ាក់ Instagram បានកើនរហូតដល់ 100,000 លានឯណោះដែលធ្វើឲ្យមេធំ Facebook ចំណេញកប់ក្ដោងបន្ថែមពី Instagram Facebook ក៏បានទិញយកបណ្ដាញសង្គមយ៉ាក់មួយទៀតហៅថា WhatsApp ផងដែរទី2ចម្លងតាមនេះជាយុទ្ធសាស្ត្រទី2ដែល Facebook និយមប្រើផងដែរគឺប្រសិនបើ Facebook គ្រប់អាចចរចាទិញយកនៅអាជីវកម្មមួយមិនបានឬមិនចង់យកគូប្រកួតប្រជែងនោះដោយសារតែគិតថាខ្លួនមានធនធានគ្រប់គ្រាន់ដែលអាចបង្កើតនៅផលិតផលដែលស្រដៀងលក្ខណៈពិសេសជាងដៃគូប្រកួតប្រជែងនោះ Facebook នឹងធ្វើការចម្លងមុខងារផ្សេងៗដែលអាចនិយាយបានថាផលិតផលថ្មីរបស់ Facebook អាចជំនួសផលិតផលគូប្រកួតប្រជែងបាននោះជាក់ស្ដែង Facebook ក៏ធ្លាប់បានបញ្ចេញនៅកម្មវិធីមួយឈ្មោះថា Lasso ដើម្បីប្រជែងជាមួយនឹង TikTok ប៉ុន្តែការចម្លងតាមមួយនេះមិនបានទទួលបាននៅភាពជោគជ័យទេហើយក៏បានបិទកម្មវិធី Lasso នេះទៅវិញផងដែរទី3សម្រាប់ជំរើសចុងក្រោយដែលមេ Facebook នឹងជ្រើសរើសនឹងធ្វើការប្រកួតប្រជែងស៊ីសាច់ហត់ឈាមរត់ដល់ស្លាប់រស់ជាមួយទៅនឹងដៃគូប្រកួតប្រជែងខ្លួនឯងផ្ទាល់នោះប្រសិនបើ Facebook គិតថាខ្លួនមានគីឡូធនជាងឬការប្រកួតប្រជែងហើយមិនចាំបាច់ត្រូវការទិញឬចម្លងតាមនោះគឺមានតែប្រើស្នៀតចុងក្រោយគឺសម្រាប់គូប្រកួតប្រជែងតែម្ដងប្រសិនបើមានឱកាសល្អមកដល់ជាមួយគ្នាវិញនោះដែរសមរភូមិអាជីវកម្មមិនត្រូវបានមានភាពយុត្តិធម៌ប៉ុន្មាននោះទេគឺមានតែអ្នកខ្លាំងប៉ុណ្ណោះដែលមានសិទ្ធិនិយាយរឿងយុត្តិធម៌យ៉ាងណាមិញ Facebook ក៏ត្រូវបានទទួលការរិះគន់ពីមជ្ឈដ្ឋានជុំវិញមួយចំនួនផងដែរលើការធ្វើអាជីវកម្មបែប Monopoly ដែលមានន័យថាជាមានរចនាសម្ព័ន្ធទីផ្សារត្រូវបានកំណត់ដោយអ្នកលក់ឬផលិតផលតែមួយគត់នៅលើទីផ្សារផ្ដាច់មុខគ្មានអ្នក